Okay. ឥឡូវនេះយើងនឹងសិក្សាអំពីការរាយ Windows ចូលខ្លះតាមរយៈកម្មវិធី Power ISO បាទដំបូងយើងត្រូវតឡើងកម្មវិធី Power ISO សិនបន្ទាប់មកយើងត្រូវមាន File Windows 1ណាមួយទៀតយើងត្រូវ dot flash dot flash វាមាន3ទី1ត្រូវមាន file window ទី2ត្រូវមាន flash ទី3ត្រូវមានកម្មវិធីនេះបងអត់ត្រូវហើយ window ទី window ទី window មិនអត់យើងមាន file window អាចទិញគេក៏បាន copy ពីគេក៏បានសុំកណាក៏បានដែរនេះដំបូងត្រូវបើកវាហើយបើកកម្មវិធីនឹងលក្ខណៈ administration មកស្ដាំលើវាតើបងយកមកស្ដាំនៅវាបើកម្មវិធីហ្នឹងអត់នឹងជួយធម្មតាយើងបើកមកស្ដាំសិនណា Power ISO Windows 10ណា Windows អីក៏ Windows ទៅឬក៏ file ផ្សេងណាឧទាហរណ៍នេះ file Windows ណាតើបងយើងមកស្ដាំនៅវាបើកស្ដាំកម្មវិធីហ្នឹងចរន្ត as administrator តើមកជួយវាថាចេះអូខេយល់អរេចាំផ្លេតយ៉េអរយ៉េរួចតើមកទៀតយើងចូលក្នុងនេះ tool អានេះយើងចង់រាយដាក់ផ្លាតែយើងចូលមើលផ្លាយើងសិននៅកន្លែងណាចូល DC ផ្លាឈ្មោះអីចូលមើលផ្លាសិនប្រហែល G ហើយវា support ជាមួយ Windows យើងអត់ទៅត្រូវគ្នាអត់បើយើងមានផ្លាស់អាត្រឹមតែ 2G អញ្ចឹងដាក់ file window 3G ដាក់មកចូលនោះយើងមានផ្លាស់ 8G អាចដាក់ចូលហ៎និយាយចំគឺមានទំហំផ្លាស់ធំជាង file window មិនដាក់ចូលយល់បងទៅតាម file window យើងមិននេះអផ្លាស់នេះត្រៃនេះត្រៃ i ចាំ 3G នេះគឺ 4G ហ្នឹងហ៎នេះបើកម្មវិធីហ្នឹងណាទៅមកចូលក្នុង tool tool យកពាក្យថា create bootable usb drive ពីខ្ញុំថតបង search image file មានន័យថាចូលទៅរើស file window នៅកន្លែងណាលោកណាក៏បានដែរ drive d ឬ desktop អត់តែមានណាអរេមិញកណាំជួយចេះជួយ tool នេះអញ្ចឹងនេះទៀតណាជួយនឹងដើម្បីស្វែងរក file window នៅកន្លែងណាចុចមកចាំយើងរកឯងនៅកន្លែងណាមិញនៅកន្លែងណានៅ desktop ឯង window 10មិញណា desktop desktop ឈ្មោះអីមិញនេះនេះ windows 10 by cj by កណាហ្នឹងអូខេ open កណាទី2នេះសំខាន់ណាបើយើងចូលតែយើងមើលផ្លាស់ចឹងផ្លាស់រៀបឈ្មោះផ្លាស់យើងចង់បើដាក់ផ្លាស់ណាយើងចង់រាយដាក់ផ្លាស់ណាយល់ទេ 4G អូខេទៅមកយើងចុច start ចាំមិញមានកំណត់ដែរដាក់ចាំឃើញណាណាប្រាប់ទៅមិញនេះផ្លាស់ចូលផ្លាស់យើងយើងមើលរួចតើ try i មើល try try i 4G មិញចូលមើលទៅផ្លាស់យើង try i រួចយើងចុច start ចាំយើងណាអានឹងគឺយកហ្នឹងមកបើយើងរាយលក្ខណៈ USB hard disk ហ្នឹងយកហ្នឹងបាច់បាច់រើសទៀតហ្នឹងអូខេសាមីចុច game tool អស់ tool អូ create ball រើស file window នៅកន្លែងហ្នឹងនេះ open ដាក់រើសចូលផ្លាស់ត្រូវតែច្រឡំយើងដាក់ដូចជាច្រឡំ dot internal ចូលដាក់ internal បន្តិច internal ណាមើលត្រូវមើលផ្លាស់ត្រូវតាក់ទៅផ្លាស់ពុះជួយ start អូខេណាអូខេមើលជួយអានឹងឈ្មោះផ្លាស់ទេអូខេមើលជួយអូខេរួចរំចាំវារយៈពេលហៅជា4 5នាទីឲ្យវាដើរចំ 100% អូខេអដល់ពេលយើងបឺនចប់ចឹងវាចេញ writing with speed drive with successful ហ្នឹងសម្រាប់ឯងតើមកអាចយកផ្លាស់ហ្នឹងទៅដាក់ជួ window ស្ដាប់ window តាមតម្រូវការរបស់យើងសូមបញ្ចប់មេរៀនធ្វើ
รายวินโดว์โจ๊กล่ะบ่าสมมากุลมีในทางคลาสมีวินโดว์เลยมีอะไรบ่โอเคมีวินโดว์อีกตั้งยืนๆครับ